Sob namaskar dal Prabhu Thamathe Prajamatika Wat Sangki Samdikara Nijia Patien Putika Sengakum Sangkai Salatan Rik Prajam Tampan Mu England Na Pramhathe Patien Nakan Kan Yop Prenu Patien Ibu TV Karuna Kerong Pemir Watamir Okani Hai Sob Jemran Por Tal Anuk Kena Kamka Lupaca Yat Nyuk Putupoy Sat ដល់ក្នុងពិធីបុណ្យដល់ក្នុងពិធីត្រៃមេសក៏តាមភាពចំក្រោយក៏ត្រូវខ្លែងបុណ្យធម្មទេសសម្ដែងធម៌ក៏ដោយអង្គមានជារកិច្ចសម្ដែងធម៌ទេសនាទីកន្លែងមួយទៀតក្នុងពេលឱកាសនេះដែលខ្ញុំកម្មការបានភាព មានវត្តមានចូលរួមក្នុងពិធីបុណ្យកឋិនសាមគ្គីក៏តែមានផ្លាកខាងក្រោយក៏នៅរដ្ឋខ្មែរសាមគ្គីសំដីការានៅពិធីបុណ្យកឋិនទានពុទ្ធិកសមាគមប្រសង់ខ្មែរសរុបតាមរិទ្ធដែលប្រព្រឹត្តទៅនៅថ្ងៃទី14ខែតុលានេះ ជាមួយនឹងបណ្ឌិតជនគុណកាលណាគ្រប់អង្គញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ក៏តែមានសមានិច្ចប្រកបដោយសេចក្តីជ្រះថ្លាដល់ជ្រាលជ្រៅក្នុងពិធីបុណ្យកឋិនទានសាមគ្គីនៃពុទ្ធិកាសមាគមសង្ឃសារតម្រិចក៏ក្នុងឱកាសនេះដែលខ្ញុំចាប់បានអាត្មាភាព ជាប្រពន្ធគឺសូមសំដែងនៅសេចក្តីត្រេកអរសូមអរដែលយ៉ាងជ្រាលជ្រៅបំផុតអតិចិត្តខ្ញុំនឹងសូមសំដែងនៅហារតីអតិចិត្តក៏ដោយសេចក្តីជ្រះថ្លាដែលខរីករាយយ៉ាងខ្លាំងជាអតិបរមាក៏ចំពោះប្រទេសរបស់ប្រទ្រូប្រចាំការអញ្ជើញវិធាន សាខានៅតំបន់ជុំអេងឡើងនេះហើយជាមួយលោកគ្រូអនុប្រធានទី1ទី2ដែលសហការីទាំងអស់ដែលបានឯកភាពដែលជាមួយនឹងពុទ្ធិកាសមាគមសង្ឃសារតម្រិចដែលបានស្នើទីតាំងហើយនៃវត្តសាមគ្គីសង្ឃការាមនេះដែលតំណាងដល់វត្តទាំងឡាយហើយបើយើងទៅទីកន្លែងនេះគឺតំណាងដល់វត្តទាំងឡាយក្នុងសារតម្រិចដែលបានធ្វើពិធីចម្រើនព្រះបរិសុទ្ធជន កថាទានសង្គីរបស់សមាគមសង្ឃសាយើងកម្ពុជាកម្មវិធីតាមពីព្រឹករហូតដល់ពេលរាត្រីនេះចេញតែពុទ្ធបរិស័ទនឹងផ្ញើស្នើចសារតាមពីព្រឹកនេះឃើញយើងពុទ្ធបរិស័ទនឹងមួយច្រើនបាទនៅថ្ងៃសៅរបស់សិទ្ធិសៅផងថ្ងៃប្រមោះផងមិនមែនជាចុងសប្តាហ៍ទេពុទ្ធបរិស័ទនៅជឿនបាត់នេះរាប់រយអ្នកបានអញ្ជើញមកគ្រប់ខំក្នុងចិត្តហាន់ ប្រសងស្ដាប់បាទដល់ប្រសងសាមីជំនួនចិត្តសែសំអងក៏បានខំប្រឹងប្រែងរៀបចំនៅក្នុងរោងការជាតិតុបតែងវត្តអារាមទុំនៅពុទ្ធសាសនាហើយនៅទុបតែងផ្សេងទៀតហើយជាពិសេសទៀតដែលប្រទូចៅទីការប្រសងក្នុងវត្តនេះដែលបានបដិសង្ឃានកិច្ចយ៉ាងកក់ក្ដៅដោយអភិសាស្ត្រសាមរៈផងដោយធម្មបដិសង្ឃារផង ដោយសេនាសនៈនៅសម្រាប់ប្រសងស្នាក់គង់ក្នុងវត្តសាមគ្គីសន្តិការាមនេះល្អប្រពៃណាស់ក៏ចង្ហាន់ខ្មិនតបាតដែលយើងយកពុទ្ធបរិស័ទបានទុំខំក៏បរិពោរមែនតើក៏តាំងពីផ្ទះយ៉ាងគ្រប់បែបយ៉ាងទាំងអស់គេថាកាយវិការទឹកចិត្តរបស់ប្រជាជនទាំងប្រសងតាមញាតិញោមពុទ្ធបរិស័ទប្រសើរនឹងសប្បាយរីករាយមែនទេយល់ទេសប្បាយរីករាយជ្រះថ្លាហើយជ្រះថ្លាទៀត ក៏ដូចជាលោកអាចារ្យសិជាតិក៏បានទៅមានខាងដើមតាបើឆ្នាំក្រោយសមាគមប្រសងខ្មែរស្នើវត្តសង្ឃទីសន្តិការាមធ្វើកិច្ចសង្ឃទីទៀតញាតិញោមព្រមដែរឬទេក៏មានប្រសងច្រើនយ៉ាងសប្បាយរីករាយទេក៏បានលើកឡើងញាតិញោមថាសាទុសប្បាយរីករាយទាំងអស់ ក៏លោកអាចារ្យសិជាតិក៏ឆ្លប់ជាមួយគ្នាក៏មានវត្តសំពុសរស្លាវលៃក្នុងក្រុមរបស់គ្រូនេះសម្រាប់សម្រាប់ក្រុមខិតឡប់ឡាយក្នុងឆ្នាំ1990នឹងគឺវត្តសំពុសរទីក្រុងភ្នំពេញគឺមានប្រមាណ8000ទេ
ai trong chật nôm nô đã vua cơ mà thăm ma đã xét xa ra và lấy chừng quay trong sự tay thăm ở lại không cần lo lại trong đồng mang chìm tam ống và áp trong giáo sư lai như thế và chúng ta đã công và pray của quý vị đang ông clan đang công cao bay đầu tiên là ông clan đang bắt chơi cái này là con tin đó đầu tiên này ai sắp lại lo lại lục công để lừa tôm và lừa tôm tốt với bài phật và ông này ai buộc không cam đoan mà tiếp nữa đồ phải và lấy những vị không phật những vị vị không phật thì nó là sanh văn tam bồ tát ca mà có là biết về đây vì sức mạnh chưa ăn nữa và đang bất khắc còn thế không chừng nó đang bán sắc có hơi sắc như hình trạng sẽ là bỏ hỏi nhiều nhất là tâm biên phật biên biên cốt và đây là đây đu sự chiên muối của toàn và toàn biên cốt đẹp hoa đấy บ่ครับบ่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 
ប្រមាណជា 2-3 ខែដល់ពីដែលសរុបឆ្នាំ2020ក៏បានហើយសមាគមសង្ឃយើងបានធ្វើអំណោយបាទទៅប្រទេសកម្ពុជាប្រមាណជា 10 លានដុល្លារសូមអនុមោទនា
ដោយចាអប់រំពីព្រះសង្ឃនិងពីព្រះសង្ឃដែលបានធ្វើឲ្យសត្វចិត្តបានបានដល់ដើម្បីសង្ឃភាពរួមដូចជាឆ្នាំ 2019 កន្លងហើយធ្វើនៅវត្តមួយសតារាម
ឲ្យឆ្នាំ2020 2021 នេះយើងគម្រោងធ្វើមហាសាធារណជាតិទៀតប៉ុន្តែដោយស្ថានភាពវ៉ៃរ៉ាស់ COVID-19 ក៏អាចខាងទៅដែលឧបសគ្គខ្ញុំហ្នឹងដែលមកទៀងនេះពុទ្ធដូចជាម្ចាស់ព្រះអង្គប្រកបនឹងសន្តិនិងប្រៃលក្ខណ៍ដែរអ្វីអ្វីមកទៀងហ្នឹងមែនទេខ្ញុំទៅបាទខ្ញុំកាន់តែមកទៀងបំរំថាឫទ្ធិបោកចូលរួមបុណ្យចម្រើនវិជ្ជារបស់លោកគ្រូតាសែមសេរិនក៏រួចឆ្នាំលោកខែ6ឆ្នាំ2020នោះយើងចាំដែរបាទប្រងធ្វើខែ6នោះប្រងថាងងប៉ុន្តែអ្វីៗអត់ទៀងទេតាមលិចឹងណាប្រែថាមិនទៀងទូខាងយទុកអណត្តាក៏អ្វីៗគឺអត់មានជំនសាទេដូច្នេះយើងក៏បានផ្អាកមហាវិសាខកម្ពុជាហើយថាមានសូដាលោកគ្រូអចតិការជិតនំយោជិត60នាក់ទៅប៉ុនមហាសាគូជានៅវត្តត្រៃរតនារាមចរចាហ្នឹងក៏ស្លាមួយពេញទេបើទៅ60នាក់ពេញហ្នឹងថាងារៀបសូមគោរពសរសើរណាដែលលើកដោយទឹកចិត្តដល់ប្រជាជនញាតិញោមពុទ្ធបរិស័ទទេដែលទៅប៉ុននៅវត្តមូលីសតាវិសាគូជាអាត្មាសូមអភ័យទោសអធិស្ឋានអស្ចារ្យចម្លែងស្នាក់ហ្នឹងណាតែកន្លែងលោកឆាន់ធម្មតាយើងយកសម្រាប់ផ្ទៃនៅម្ដងអាថ្ងៃទុតិយអនុសាវរីយ៍ណាស់ណាស់បងថាប្រាប់បែបទៅបើនឹកតែស្មានយើងគឺតែច្រើនមកសម្រាប់ផ្ទៃផងឯកន្លែងកន្លែងនេះក៏ពេញទៀតក៏គឺថាប្រមាណជួរទេយើងហ្នឹងសូមអធិស្ឋានអភ័យទោសតាំងពីនោះមកបាទហើយបាទគាត់ក្នុងប្រទូលវិជានឹងក៏បានចេញទៅច្រើនសូមក៏សរសើរណាស់ដែលបានរៀបយងសម្ដែងនៅសមណិចិត្តប្រកបដោយការរួមហើយគោរពព្រះពុទ្ធសាសនានិងគ្រូប្រសងហើយជួយក្នុងឱកាសនេះដែរក្នុងការសមាភិបតំណាងដល់ប្រសងគ្រប់អង្គនៅក្នុងពុទ្ធិកាសមាគមសង្ឃខ្មែរក៏ដូចជាជួបដំណឹងដល់ជំនឿយោគពុទ្ធបរិស័ទទូទៅដែលមានទាំងវត្តសង្ឃសាសនារាមទេព្រោះតែសេចក្តីជួបដំណឹងសេចក្តីផ្លូវការនេះអាចលើតាមប្រព័ន្ធ Facebook ទៅយកទៅឬក៏តាម YouTube ដែលពុទ្ធិកាសមាគមសង្ឃខ្មែរសរុបតម្រិះបានដែរវិភាគជាមួយនឹងប្រតិជនបចៅតិការវត្តខណ្ឌយារាមទីក្រុងចាក់សែនវិលនៃរដ្ឋផ្លរីដាលោកបានឯកភាពតាមសំណុំកពីសមាគមប្រសង់នោះប្រពន្ធធ្វើពិធីបុណ្យទី1មហាសន្និបាតរបស់ប្រសង់ទី2ធ្វើមហាវិសាខបូជាទី3សូត្រប្របៃមិត្តក៏ផ្ទាត់មកក្នុងវត្តខណ្ឌតិចារាមនៅថ្ងៃបើបន្តបដូរខ្លះទេថ្ងៃទី20 21 22ខែឧសភាឆ្នាំ2022ញាតិញោមណាបាទបាទផ្លាស់ប្ដូរទៅយកទៅដែលនៅឯកភាពដែលបានប្រកាសថ្ងៃទី19ខែ9រួចហើយដូច្នេះប្រហែលជាខ្ញុំពុទ្ធបរិស័ទដែលត្រៀមគម្រងណាជាមួយនឹងទូចៅការក៏ដូចជាប្រសពទៅទៀតដើម្បីចូលរួមមហាសាគរជានៅទីក្រុងទេសចរទីក្រុងទេសចរយកទៅរដ្ឋទេសចរនៅរដ្ឋផ្លរីដានៃសហរដ្ឋអាមេរិកបាទហើយចុងក្រោយទៀតសូមបញ្ជាក់ដែរពលកថាទានសំគាល់ដែលយើងបានប្រមាណជាជាង50,000នេះក៏គណៈកម្មការនៃពុទ្ធិកាសមាគមសង្ឃយើងបានប្រជុំពីថ្ងៃមិញក៏នៅខាងមុខអាសនៈនៃពុទ្ធរូបនៃវត្តសង្ឃសន្តិការាមនេះថាកថាសំគាល់ដែលប្រសពទាំងឡាយតាមបណ្ដារដ្ឋនានាយើងជួយពុទ្ធបរិស័ទនេះគឺបានបច្ច័យទាំងឡាយនោះគឺតាមលទ្ធភាពយល់ណាតាមលទ្ធភាពទេទោះជាវត្តជាពិសេសទោះជាវត្តនោះចូល100ក៏ដោយក៏មានទឹកចិត្តដែរយល់ណាបើចូល100ដុល្លារមួយវត្តក៏មានទឹកចិត្ត500ដុល្លារក៏មានទឹកចិត្តបើចូលទឹកចូលច្រើនក្តីសំដែងនៅសមណិចិត្តរួមរួមគ្នាហើយបង្ហាញថាពុទ្ធិកាសមាគមសង្ឃស្ម័យយើងគឺបំរើប្រឆាំងទាំងល្អបរិសុទ្ធណែមិនមានទិលិកលើអត់មានគេប្រវាយខ្ញុំនឹងគឺថាបានតាមប្រមាណបែងចែកទៅអស់ដូចជាសន្តានចិត្តសុចរិតតាមយុតិធម៌ដល់ដល់សុខដល់បរិយាចោតការដែលគណៈកម្មការសង្ឃយើងដែរពេលដែលក្នុងកណ្ដាលតាំង6វត្តពលវត្តហ្នឹងបច្ច័យទាំងឡាយហ្នឹងក៏វេដល់វត្តសង្ឃសន្តិការាមមួយចំណែកដែរឧទាហរណ៍តើវត្តទៀតបានប្រមើលវត្តសង្ឃហ្នឹងក៏បានប្រមើលដែរណាប៉ុន្តែព្រះអង្គមានបតីច្រើនខ្លា
ណាធ្វើដោយសេចក្តីជ្រះថ្លាដោយបរិសុទ្ធណាដោយការលះបង់ដោយការចាត់ចែងទៅបែបយ៉ាងប្រអប់តាមចិត្តហានផលនិងបាសេណាសនៈបច្ច័យលុយកម្មតាមពរជនយកទុតបោសាទាំងមានជំនិកគ្រប់បែបយ៉ាងល្អនោះធ្វើដោយសេចក្តីជ្រះថ្លាមែនតើតាមព្រមប្រកបដោយលោកលោកឯងទេយល់ណាព្រះបរិតាធ្វើទៀតលះទៅលោកថាណាធ្វើសើលះលោកសាធ្វើភិរុរិយលះលោកមហាតាម បាទឧស្សាហ៍ល្មមណាបាទតាមត្រូវយ៉ាងខ្លាំងត្រៃលែងដូច្នេះហើយបច្ច័យដែលបានតាំងជាប្រាំមើលនេះបើយើងនឹងសម្រេចទៅ៦វត្តដើម្បីវេប្រគេនណាហើយសុភជ្ជៈតិចទៀតណាពុទ្ធិកាសមាគមសង្ឃថ្មីហ្នឹងមិនទៅធ្វើជាម្ចាស់ប្រកាន់វត្តណាទេខ្ញុំក៏ជ្រាបហ្នឹងហើយពុទ្ធិកាសមាគមសង្ឃថ្មីអត់មានទៅចាត់ចែងវត្តណាធ្វើចាត់ធ្វើចុះអត់ទេ ក៏តាមសន្តិភាពបាទតាមមានគ្រាសន្តិភាពតាមអ្វីទៅតាមសិលធម៌តាមសិលសមាធិបញ្ញាហើយអ្វីៗក៏ដោយគឺយើងសិតតែសុំសិតតែស្នើអញ្ចឹងបងអញ្ចឹងគឺថាមុនទៅធ្វើកថាសន្តិភាពគឺបានស្នើបានសុំទទួលព្រះចៅអធិការយើងបានព្រមព្រមបន្តិចរៀបរាប់សពបែបយ៉ាងដាក់ថ្ងៃខែហើយក៏រៀបចំធ្វើកថាទានទៅដូច្នេះហើយ នៅក្នុងបណ្ដាតាំងប្រមួយវត្តនោះក៏តាំងប្រមួយវត្តនោះគឺតាំងទី1យើងយកហើយជ្រាបខ្លាំងតាំងជ្រាបខ្ញុំណាទី1នៅវត្តនៅគេហៅថាវត្តវត្តប្រជុំរាំងសីវត្តប្រជុំរាំងសីនៅទីក្រុងកូឡាំពីវត្តសន្តិស្ទេតក៏នៅវត្តកំពង់សាំងសង់ក៏ហើយវត្តប្រពុទ្ធរាំងសីនៅខេត្តខេត្ត ខេត្តនៅវត្តអង្គតាមញោមនេះនៅវត្តបាក់ខាតហើយញោមនៅវត្តបាក់ខាតត្រៃត្រងហើយទី3វត្តស្វាយអូហើយយោមកបញ្ចាំដែរលោកគ្រូគៀបសឹងជាចៅអធិការដល់ទី3ខ្ញុំមានតាំងជាល្អណាស់ហើយណាឥឡូវសាលារួយនេះយើងនឹងវត្តតាមរួយនឹងទី1វត្តប្រជុំរាំងសីអូឡាំពីវត្តសន្តិស្ទេបទី2វត្តពុទ្ធរាំងសីខណ្ឌទី4 ណារដ្ឋខណ្ឌទី4វត្តសាមគ្គីសេរីរដ្ឋបាលរាមរដ្ឋពោធិ៍ហើយយោណាទី4វត្តថ្មៃវីឡូទៅលីពញ្ញាទីក្រុងឡង់នេះកំពុងកសាងប្រវត្តិវិញ្ញាណវត្តទី5វត្តខេត្តរារាមលក្ខិនសុនដំណតខាងឡៃណាវត្តកំពុងកសាងប្រវត្តិវិញ្ញាណជាងឆ្ងាយពួកសមាគមសង្ឃបានមិនទៅសួរសុខទុក្ខនឹងឃើញឆ្ងាយដូចជានៅឧត្តមមានជ័យអញ្ចឹងណា កាយសញ្ញានៅគួរឲ្យដឹងទៅសូមបានរៀនវាការជួយសំស្រោះហើយវត្តទី1វត្តខ្មែរសង្គមសំស្ការណាសន្តិសុខដែរបើលោកគ្រូប្រចាំការនឹងលោកបានសម្រេចចិត្តថាលោកវេបច្ច័យដែលបកលធម្មសង្គមសង្ការណាទៅខឹងនឹងទៅវត្តដល់ទីវិញទៅវត្តដល់ទីដែលខ្វះខាតទៅគុំដែរកសាងនឹងក៏ហើយយើងនឹងនិយាយយើងទៀងទៅវត្តណាយើងចង់ទៅវត្តណាយើងទី6 នៅរបស់ខ្មែរសង្គមសង្ឃការអន្តរទូលរបស់បាទដូច្នេះគណៈកម្មការសង្ឃយើងមុនទេសនានឹងក៏បានពិភាក្សាគ្នាថាមើលឃើញថាវត្តអារាមមានជ័យហើយយើងស្គាល់វត្តអារាមមានជ័យដោយណាទៅរបស់ខេត្តតែទេយើងបាទវត្តអារាមមានជ័យគឺនៅក៏នៅរបស់ខេត្តគិ ក៏ខេត្តគិរីគឺវត្តនេះទៅតាវត្តក្រុងម្ចាស់ដល់ស្រិតសុខគ្រប់ឡើងនេះយើងតែមិនក្រុមឡើងទេគេជួយចាំវត្តការវត្តអត់តានមានមានតែខ្វះខាតណាស់ទៅតែបានសាលានេះតង់នោះគាត់ជាជួយឆ្នាំរៀបតង់ធ្វើសាលាទេយើងយល់ណាស់បើយើងយល់បានហ្នឹងគឺឲ្យសម្រេចគណៈកម្មការសង្ឃយើងសម្រេចថា ឥឡូវនេះក៏ដែរលោកអតតទទួលហ្នឹងតែទទួលហ្នឹងតែលោកមានបន្តថាវត្តអង្គរមីសូរីវត្តអង្គរខ្មែរមីសូរីហ្នឹងគឺជាវត្តរបស់មីសូរីជាតិតាមក្រុមលំដាប់បើវត្តនោះពីតើបើប្រសាងអតិខិតណាស់ក៏ហើយឫសតានឹងបានតែពុទ្ធរូបរបស់ហ្នឹងយល់ណាស់នៅតែបំពេញតាំងទៅគេដាក់លោក
wat di nung nang selang wat nung ko hai kaman chui ko sang sepet rup nung kang trao mi ong tiap lai pukut rup nung bantan ta chiet na thua ta nyo nung buk mong prahong ay kui mentrem to ta ko at ma phiep loi tam di nang sma kum sang pung chun pi ku u sưa nung tu chui riem chong ko sang pa pukut rup bơ ban đầu mình phải on nắng thôm đấy nhiều nhiều phần ngoài sạch sẽ bài tập đấy bài chấn cũng đây bơ sôm bê đồ cam quạt mai ông cô ai quạt quen cô nó ăn má thịt đấm tới nhiều nữa đưa sôm quen cô mà nó không biết chơi được lắm bơ sòm đấy nhiều nữa quen không biết chơi xây như tiên đằng nào vẫn đặt hẳn đặt cô nó nhiều nữa bơ còn đang lớp ban Nah, sông
ញោមប្រុសប្រុសស្រីទាំងអស់គ្នាជាពុទ្ធបរិស័ទ
ครู
ដែលបានបង្កើតរូបនៃសាមគ្គីធម៌របស់ព្រះសង្ឃដែលគង់នៅសហរដ្ឋអាមេរិកនេះទាំងមូលប្រកាសសមាគមនេះឡើងដើម្បីរួមរងដើម្បីសាមគ្គីចំពោះព្រះសង្ឃហើយក៏ជានិមិត្តរូបឲ្យញាតិញោមទាំងអស់គ្នាជ្រះថ្លាផងដែរណាញាតិញោមទាំងអស់នៅថាទីណាកន្លែងណាទេគឺមិនចង់ឃើញព្រះសង្ឃបែកបាក់គ្នាទេណាគឺចង់ឃើញព្រះសង្ឃ រួមរងគ្នាសាមគ្គីគ្នាប្រព្រឹត្តធម៌វិន័យនៅធ្វើប្រយោជន៍ដើម្បីពុទ្ធសាសនានិងដើម្បីសង្គមមនុស្សណាចឹងពិតជាព្រះថ្លាពិតជាត្រេកអរហើយញាតិញោមត្រេកអរដោយស្មារតីណាចឹងសូមវាយគុំលោកគ្រូគ្រូក៏អង្គមកតែព្រះអង្គគ្រូប្រធាននៅវាយគុំសូមអភ័យទោសដែលលោកមានខ្វះខាតរបស់តាមាមហោបអាហារមិនសូវឆ្ងាញ់ឬក៏មិនបានបោះបោយវាយគុំសូមសមាទោសលោកនេះខ្ញុំមិនទៅលោកសមាទោសលោកមកទៀត Ya anu tisa ya sata
Tăng cả
ក្រៅអំពីសៃក្រៃស្មាត់ឡើយសូមអនុមោទនានិងចឹងចាំបំបែកជួរញាតិញោមណាចឹងសូមរដ្ឋនីនិមន្តប្រកាសណាគ្រប់ព្រះអង្គដែលមានព្រះអង្គគ្រូព្រះវិធានជាធិបតីដើម្បីថត